បាទជម្រាបសួរបាទវិញមកជួបគ្នាទៀតហើយនៅពាក់ព័ត៌មានតារាបាទនៅព័ត៌មានហោះចិត្តបាទថ្ងៃនេះខាងមនោរម្យក៏បានពំនាំនៅព័ត៌មានតារាបាទគឺនាយជើមបាទដែលគាត់ទៅតែចាក់ចេញពីកំផ្លែងពីប៉ុស CTN ហ្នឹងឥឡូវគាត់មកបើកហាង Amazon កុងតឺន័រវិញបាទគាត់តែឈប់ភ្លាមគាត់បើកភ្លាមហើយព័ត៌មាននេះទៅចេញពី4ម៉ោងមុននេះទេបាទហើយចង់ដឹងថាព័ត៌មាននោះយ៉ាងណាសូមតាមដានអ្នកនរគ្នាបាទនេះគឺគាត់ហើយនឹងបងធរគាត់នេះបាទនេះខាងគាត់ឲ្យគាត់ទៅបើកបាទក្រោយពីប្រកាសដើរចេញឈប់កំ plaign ភ្លាមនាយជើមបានបោះទុនបើកហាង Amazon កុងតឺន័រនៅជិតផ្សារសាំហាន់ដែលទើបនឹងបើកដំណើរការកាលពីថ្ងៃទី16កន្លងទៅមិនមែនជាការបោះទុនតែម្នាក់ឯងទេនាយជើមបានចូលហ៊ុនជាមួយនាយក្តីដែលជាបងធัวសម្រាប់របរមួយនេះបាទគាត់ចូលហ៊ុន2នាក់ជាមួយនឹងនាយក្តីបាទនេះគាត់បាទនេះនាយក្តីហើយនឹងនាយជើមទោះបីសុំតាទោះបើកដំណើរការក៏ពិតមែនតែហាង Amazon កុងតឺន័ររបស់នាយជើមនិងនាយក្តីហាក់ទទួលបានការគាំទ្រពីសំណាក់យុវវ័យនិងមិត្តរួមអាជីពក្រៅពីលក់ភេសជ្ជៈនិងមុខម្ហូបនានានាយជើមនិងនាយក្តីក៏បានចូលរួមច្រៀងនៅក្នុងហាងរបស់ខ្លួនដែរមានការបន្ថែមថាសម្រាប់ការបើកហាងមួយនេះនាយជើមមិនសូវជាបោះដើមទុនច្រើនប៉ុន្មានឡើយក្រៅពីនេះបាទសំតោះហើយនឹងគាត់មានចិត្តបាទបាទក្រៅពីនាយជើមប្អូនស្រីរបស់លោកសុកជំនោគឺស្រីស្អាតវ៉ាន់នីឡាក៏បានបើកផាប់នៅទីនេះដែរបាទប្អូនស្រីរបស់សុកជំនោវ៉ាន់នីឡាហ្នឹងក៏មកបើកផាប់ហ្នឹងនៅកន្លែងហ្នឹងដែរបាទទោះបីជាមានឈ្មោះបោះសម្លេងដោយសារអាជីពកំ plaign ក្តីតែពេលនេះនាយជើមបានសម្រេចចិត្តចាក់ចេញពីការងារនេះហើយងាកទៅពង្រឹងអាជីពចម្រៀងនៅផលិតកម្ម Sunday វិញម្ដងកាន់តែមានឈ្មោះបោះសម្លេងអតីតតារាកំ plaign ដែលមានប្រភពមកពីខេត្តតាកែវរូបនេះកាន់តែមានរូបរាងសង្ហាប្លែកជាងមុនក្រោយពីនាយបានកែបន្ថែមខ្ទង់ច្រមុះឲ្យខ្ពស់ស្រួចបាទគឺគាត់បានកែខ្ទង់ច្រមុះឲ្យស្រួចហើយបាទនេះគឺហាងគាត់ហ្នឹងបាទ Amazon Container ហ្នឹងបាទនេះគាត់ចាប់បើកហើយបាទបាទនេះពីអ្នកបងប្អូនធัวគាត់នេះក្តីនិងនេះជើងបាទនេះគាត់បាទមើលរូបគាត់លេងលេងសិនបាទបាទនេះហាងគាត់បាទនេះជើងនេះក្តីបាទតូបនៅខាងក្រោយដាក់តូបនៅខាងក្រោយទៀតបាទនេះនាយជើមអា
បាទហើយព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ឲ្យត្រឹមនេះហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់បាទហើយសូមអរគុណចំពោះការ Subscribe Like Comment និង Share នេះផងបាទហើយសូមអរគុណសូមជម្រាបលា